ខ្ញុំឈ្មោះសំណាងជានិស្សិតនៃសាកលវិទ្យាល័យបញ្ញាសាស្ត្រហើយនេះជាផ្លូវដែលខ្ញុំតែងតែឆ្លងកាត់ទៅរៀនជារៀងរាល់ថ្ងៃ ក្នុងរយៈពេល 3 ឆ្នាំចុងក្រោយនេះដែលខ្ញុំឆ្លងកាត់ជាញឹកញាប់ក្នុងតំបន់នេះគឺមានការប្រែប្រួលយ៉ាងច្រើនដែលដំបូងឡើយវាគ្រាន់តែជាទីវាល ហើយបន្តមកទៀតគឺជាគឺមានការបរិបងជុំវិញនិងបន្តការសាងសង់ដែលលេចចេញជារូបរាងនៃសំណង់អគារពាណិជ្ជកម្មនិងលំនៅឋានបែបទំនើបវាគឺជារឿងមួយដែលគួរឲ្យសោកស្ដាយដែលយើងបានឃើញនៅអ្វីដែលជាការវិវត្តទៅលើបឹងធំជាមួយនេះដែលជាប្រព័ន្ធ ខ្ញុំបានកត់សម្គាល់ឃើញថាការអភិវឌ្ឍថ្មីបានផ្លាស់ប្តូរនៅទិដ្ឋភាពរបស់ទីក្រុងភ្នំពេញទាំងស្រុងក្នុងនាមជានិស្សិតផ្នែកស្ថាបត្យកម្មខ្ញុំមានអារម្មណ៍សោកស្ដាយដែលការរចនាបទទម្រង់អគារទាំងនេះមានទំនោរទៅរកការរចនាបទបែបបច្ចឹមប្រទេសនិងការរចនាបទបែបសកលដែលស្ថាបត្យកម្មថ្មីៗទាំងនេះមិនបានបង្កប់នូវអត្តសញ្ញាណនិងអ្វីដែលជាសិល្បៈរបស់ជនជាតិខ្មែរ ការអភិវឌ្ឍថ្មីមួយនេះមិនបានបម្រើដល់សាធារណជនតែជំនួសទៅវិញដោយអគារលំនៅឋានដែលបិទបាំងមិននឹងហាមឃាត់មិនឲ្យមនុស្សចូលទៅក្នុងទាំងនេះបានបង្ហាញនូវគម្លាតរវាងអ្នកមាននិងអ្នកក្រដែលជាតំបន់មិនស័ក្តិសមសម្រាប់អ្នកក្រក្នុងការរស់នៅប្រជាជនដែលធ្លាប់រស់នៅតំបន់នេះត្រូវបានបាត់បង់នូវអនុស្សាវរីយ៍ការពារកុមារភាពស្របពេលជាមួយនឹងការរស់រើនិងការអភិវឌ្ឍថ្មីមួយនេះ ក្នុងនាមជាពលរដ្ឋមួយរូបខ្ញុំជឿថាការអភិវឌ្ឍគឺមានសារៈសំខាន់ណាស់សម្រាប់សេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាតែវាអាចនឹងមានដំណោះស្រាយណាមួយដែលល្អជាងនេះក្នុងការអភិវឌ្ឍតំបន់ឲ្យកាន់តែមានភាពទាក់ទាញ